ឃើញទេមេខ្ញុំប្រាប់អត់ចេះជឿទេ ហើយហ่ะ និយាយពីថាដើរបើកវ័នឲ្យគេដល់ហើយមើលផ្ទះគេនេះឲ្យធំស្គមស្ងាយធំដល់ធំជាងផ្ទះម្នាក់ឯងទៀតអីបើកវ័នយូរយូរទៅរកតឡានជិះខ្លួនឯងគ្មានផងអីមើលតែគេនេះមានឡានមានដីមានផ្ទះយូរយូរទៅម្នាក់ឯងអត់រកលុយរកស៊ីរកអីសិនទេមកបើកតាមវ័នឲ្យគេហើយណាលលុយបានឲ្យលុយបើកកូនចៅ ទ្រាំទ្រាំទៅអានេះវិញ ហឹមទ្រាំទ្រាំទៅបើទ្រាំបានអីស៊ីយូរយូរទៅ បើគាត់ឈ្នះមកបើគាត់ទៅ ហឹមមែន បាន តែ បានឬសួរមីងបាទបាទនិយាយបាទ សូម អត់បានជំ បាទ រាបសួរទូ បាទ ធំពេក ហើយ ហើយអាចទៅយកអីមេមេសម្ភារគាត់តិចមើល អត់មើលតែមើលងាប់ ឯង អត់បានមើលណាមិញ បាទ អីងា បាទ ប់អី ណានេះយកមកឯងនេះ អីតែគាត់ដល់ណាក់ហ្នឹងមែនឯងអត់ ឯង បើកឲ្យគាត់ទេ ឯងដឹងមិនអត់មេសួរគាត់ម៉ែតែគាត់និយាយមិនអត់គាត់ថា68000គាត់ខ្ចីលុយកូនទិញ ចៃលុយកូនមែន ហើយគិតពិចារណាមើល លើសហ្មងណា បាទ អត់ទេ លើសហ្មងណា លុយកូន លុយកូនអត់ចាស់ប៉ុណ្ណឹង អាមានតែច្បកផ្ទះទេហើយលក់អត់ដាច់ ខ្ញុំទៅក្រោយមនោមិញមែនអើយសុទ្ធតែមន់ទា អឺអឺ លុយសំមកខ្លួននឹងក្រោយ ទៅលោកមន់ទាទៀតមន់ទាប្តីទេបាត់ចាំទេ អញ្ចឹងបែងបែងចែកបែងបែងចែកដាច់ហ្មង អត់បែងបែងចែកសัตว์ធាតខ្ញុំអត់ចាំប្តីអ្នកចាំចាខ្ញុំអត់ចាំទេសัตว์ធាតខ្ញុំ អូ ហើយ ខេពុកម៉ែបងប្អូនអ៊ំពូមីងបាទមកដល់ផ្ទះគាត់បាទអ្នកមីងហើយឮដំណឹងថាទី1កូនមិនជឿប្តីមិនជឿ កូនអត់ជឿទេ សំណាងប្រាប់មិនប្រាប់ម្ដាយបើប្រាប់ម៉ែម៉ែមិនជឿទេចំមកផ្ទះតែឯង ម៉ែអត់ប្រាប់ទេម៉ែគាត់សំសិលមិនហ៊ានប្រាប់គាត់ បាទ លើកគាត់ថា ហើយ ចេះចុះ អញ្ចឹងគាត់ធ្វើការកំងកំណត់សម្រស់បាទធ្វើការកំងកំណត់សម្រស់បាទអត់ព្យាបាលបញ្ហាស្បែកបុកគាត់ទេ ចា ហើយគាត់ទុករងចាំតួតែក្រុមហ៊ុនឲ្យបើកលុយឲ្យទើបគាត់លៀបបើមិនបើកលុយឲ្យគាត់អត់លៀបទេ ទៅតែមក មកតា ហើយអញ្ចឹងកម្មវិធី share មួយ follow មួយទិញកំណាប់សម្រស់មួយឈុតទម្លាក់លេខទូរស័ព្ទទីតាំងខ្ញុំចុះប្រកបទៅប្រាក់1លានរៀលដល់កម្មចដើផ្ទះ ចា ឥឡូវមកដល់ផ្ទះមីងអត់មានកម្មចដើទេបាទវីឡាប៉ុណ្ណាណីបាទបាទ មាន ហើយ តែបកផ្ទះទេ អាបទឹកវាថាវាចង់ត្រឡប់ទៅវិញហើយដល់ខ្ញុំគាត់ថាអេត្រឡប់ទៅវិញមិនមកដល់ហើយបើសិនតាក់តងមកគាត់ប្រមាណលើកប្រមាណសារហើយបាទ ប្រហែលដងហើយ បាទ ខ្ញុំលែង កា ចង់ បានលុយនៅតែបានលុយ ខ្ញុំលែងចង់ជឿតាដល់ បាទ ពូមកពិតប្រកបចឹងបាទខ្ញុំជឿមែនមុនដំបូងខ្ញុំថាមិនជឿទេបើបើគាត់និយាយតាមមើលក្នុងទូរស័ព្ទខ្ញុំមើលថាមកដល់ឲ្យតែទិញ Polo page មួយឲ្យ share អីទាំងទម្លាក់លេខទម្លាក់ទីតាំងអីចឹងគាត់មកដល់កម្មយដាលហើយបានខ្ញុំជឿហើយដល់ពេល ទេមកមួយសាទេទៅពូហើយណែមកបានណាប្រហែលថ្ងៃ4ថ្ងៃខ្ញុំទេតវ៉ាជាមួយពូពូនេះឲ្យទេទៅស្អីក្រុមហ៊ុនប៊ុនខំ មិនខាំបុនវិរៈវិរៈឆ្កាឆាំ ចា រកបុនខំ ខ្ញុំទៅតវ៉ាជាមួយប៊ុនខំនឹងទៅឲ្យឆែកមើលគេថាអត់តាន់ឃើញទេ អត់ឃើញទេ ចាគេថានៅឯណានៅឯណី ហ្នឹងហើយឥឡូវឥឡូវកាត់មីងតិចឥឡូវខ្ញុំចុះមកពិតអត់ ប៉ិត បាទ ប៉ិតប៉ិតមែន ឥឡូវលុយលុយនេះ1លានរៀល ចា បើអ្នកមីងថាមិនពិតខ្ញុំយកលុយទៅវិញ អត់ទេប៉ិតប៉ិត បាទ ប៉ិត អត់កុហកទេ ចា ហើយបើសិនជាខ្ញុំថតវីដេអូហើយខ្ញុំថតវីដេអូមួយអ្នកមីងហើយខ្ញុំដកលុយយកទៅវិញអ្នកមីងអាចចេញវីដេអូប្តឹងក្រុមហ៊ុនបាន ចា មួយមួយទៀតបើសិនជាខ្ញុំបកគលទឹកប្រាក់1លានហើយខ្ញុំបកគលឲ្យអ្នកមីងតែ50ម៉ឺនឬក៏20ម៉ឺន30 40ម៉ឺននេះខ្ញុំដកទៅវិញពាក់កណ្ដាលអីអ្នកមីងចេញវីដេអូរករឿងប្តឹងក្រុមហ៊ុនបានទៀត ចា អញ្ចឹងបើនិយាយវីដេអូ1លានគឺបកគល1លានរៀល ចាមួយលាន បាទអញ្ចឹងសូមបកគលអ្នកមីងអ្នកមីងរាប់បាទ ចាចា តែគាត់មានកំណត់សម្រាប់គាត់អ្នកមីងរាប់ម្ដងទៀតមករាប់7 8ដងអ្នកមីងថ្ងៃហ្នឹងហ៎ មួយ ត្រូវ បាទ ត្រូវធ្វើគ្រប់ អ្នកមីងរាប់ច្រើនបានលុយច្រើនបាទកំណត់សម្រាប់ហ្នឹង 5 បាទ 6 7 8 9 10 10ស្មើប៉ុន្មានអ្នកមីង ស្មើនឹង1លាន 1លានអញ្ចឹងអ្នកមីងនៅភូមិអីឃុំអីស្រុកអី ឃុំ ខេត្តអី ច្បាក់អែម ច្បក់ ឃុំ អែម រមិញស្រុកកោះអណ្ដែតខេត្តតាកែវ អូខេអ្នកកោះអណ្ដែត ចា ខេត្តតាកែវបាទពុកម៉ែបងប្អូន ចា អ៊ំពូមីងហើយអ្នកតាកែវគឺឈ្នះច្រើនមែនតើបាទអ្នកអ្នកតាកែវគឺខ្ញុំអាសាចូលបើកមែនតើអញ្ចឹងគឺថ្ងៃស្អែកបងប្អូនដែលមានកំណត់សម្រាប់ឲ្យទម្លាក់លេខទូរស័ព្ទទីតាំងមកចោះខ្ញុំនឹងចុះប្រកល់ទៅប្រាក់ដល់កម្មចរាចរណ៍ផ្ទះដូចអ្នកមីងអញ្ចឹង1លានរៀលអ្នកមីងលុយហ្នឹងគឺយើងគិតថា1លានរៀលដែលយើងកំពុងតែត្រូវការលុយហ្នឹងមីងគិតថាច្រើន ច្រើនសម្រាប់គេមិនដឹងបើសម្រាប់ខ្ញុំច្រើនណាស់1លានហ្នឹង កំពុងតែត្រូវការលុយ ចា ផង ពងអត់លុយផង លុយចាយលេង អត់លុយចាយអត់លុយចងដៃការគេ2 3ទៀតណាឥឡូវហ្នឹងណាពង នៅការទៀត យកលុយនេះចងដៃគេទៅ ចាហ្នឹងហើយបានលុយហ្នឹងហើយចងដៃការនេះដូចថាធ្វើបុណ្យដល់ណា បាទបាទ បាក់ទឹកណា បាទជួយ យើអា អូណៃអូខេពុកម៉ែបងប្អូនអ៊ំពូមីងអញ្ចឹងវីដេអូមានប៉ុណ្្នឹងបាទអរគុណ ចា បាទ ចាចា បាទ